មកព្រឹកនេះបានទៅដើរហើយបានចាក់ជុងទេមេមេអើយកាន់តែជុងទេបានអត់លាវជួស្មាត់ហើយស្មាត់មេអីមេមានដេញមានអីអត់ចង់និយាយថាថ្ងៃនេះអំបិលច្រើនហើយក៏មិនអំបិលតែយើងទេអំបិលច្រើនគ្នាហ្នឹងណាអូមានមុនល្ងាវតិចពេកអត់សូវល្ងាវចាប់អាពីរបីលើកហើយតែចូលគេឥឡូវ បាល់ហើយ ចាក់ចុងចាក់លេងមកបានទេឥឡូវបរៀនពីរបៀប របៀបសេរីជុងឲ្យមឿនមកដៃស្ទើឃើញស្ទើដែរ របៀបមើលរបៀបសេរីចុងលេងមកដេញមកលេងរបៀបសេរីចុងឯណា ចានេះក៏ក្រោមខាងលើទៀត បាទមករបៀបសេរីចុងមេមេណាតន់ចេះមើលចូលមើលវីដេអូនេះហើយ ស្ទើនៅបានបត់កដែរបត់កវាខាងលើ អូគេដាក់កវលទៅក្រោមហ៎ បត់ក្រោម អូអីទេ ចឹងវាមក សំខាន់លើមិនវាមកតាបើថាវាមកហើយអត់តាក់នឹងវាមកពីចុង កវា បាទនេះវាអត់មក ទីជុងហ្នឹងរឹងដែរតាករឹងដែរតាថាតុនវាចៃបើបងតុនចឹងប៉ុណ្ណឹងប៉ុណ្ណឹងបានអាក្រាស់វិញ ហឹមព្រៃទេសភាពបឹងញាក់ប៉នសួរថាដេញអត់អត់ទេ វាងាវ។